យប់មិញហ្នឹងគឺទូកអ្នកនេសាទឡើងត្រីម៉ោង2យប់តែម្ដងជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះគឺដល់ម៉ោងខ្ញុំធ្វើការនៅពេលយប់ម៉ោង2យប់ហើយពុកម៉ែបងប្អូនពីព្រោះអីទូកណាត់ឡើងត្រីម៉ោង2ហើយចំណែកដែលអ្នករើសត្រីវិញគឺម៉ោង1ឬក៏ម៉ោង1ជាងហ្នឹងគឺចាប់ផ្ដើមមកអង្គុយចាំមុនតែម្ដងពីព្រោះអីទូកដែលគេចូលមកម្ដងម្ដងហ្នឹងគឺភាគច្រើនគឺឡើងត្រីម៉ោង2តែម្ដងថ្ងៃនេះគឺត្រីហ្នឹងក៏មិនសូវជាច្រើនអីប្រហែលដែរពុកម៉ែបងប្អូនហើយពីព្រោះអីខែនេះដូចបងប្អូនដឹងស្រាប់ហើយគឺភាគច្រើនតែម្ដងតែតែមានភ្លៀងហើយនឹងខ្យល់ដូច្នេះហើយគឺទូកចាប់ត្រីអត់សូវបានច្រើនប្រហែលទេពុកម៉ែបងប្អូនពីព្រោះអីមានខ្យល់មានភ្លៀងខ្លាំងហ្នឹងគឺពិបាកវាងអួនមែនតែនហើយត្រីដែលខ្ញុំកំពុងតែកាន់ហ្នឹងគឺជាត្រីសាំងខៀវឥឡូវនេះគឺមកមើលត្រីគេហៅថាត្រីបលាំងពុកម៉ែបងប្អូនថ្ងៃនេះគឺបានរឿងតិចអត់សូវច្រើនទេហើយចំណែកដែលត្រីនេះវិញគឺជាត្រីគេហៅថាត្រីកៃឌីត្រីនេះគឺអត់សូវល្អប្រមាណឯភាគច្រើនគឺយកទៅរោងងានទឹកត្រីតែម្ដងពេលដែលទូកចាប់ត្រីអត់សូវបានអញ្ចឹងម៉ួយដែលគាត់ធ្លាប់មកទិញហ្នឹងគឺតណើមគ្នាតែម្ដងពុកម៉ែបងប្អូនពីព្រោះអីអត់សូវមានត្រីលក់ដូច្នេះហើយគឺអ្នកខ្លះហ្នឹងក៏ដើរចាប់ខ្លួនឯងអ្នកខ្លះហ្នឹងក៏រងចាំធាវហើយរងចាំធាវនឹងតម្រាំនឹងដល់ហ្នឹងគឺរាងយូរដែរពីព្រោះអីត្រីរាងតិចដូច្នេះហើយដូចថាត្រីល្អល្អហ្នឹងគឺអត់សូវមានអញ្ចឹងពុកម៉ែពេលដែលត្រីអត់សូវមានអញ្ចឹងម៉ួយដែលគាត់ធ្លាប់មកទិញហ្នឹងគឺតណើមគ្នាតែម្ដងឥឡូវនេះគឺមកមើលត្រីប្រមងដែលគេចាក់នៅពីលើថាតហើយខាត់សាជាថ្មីពីព្រោះអីត្រីហ្នឹងគឺមានអន់មានល្អមានតូចមានធំមានបែកមានថាត្រីបកាយគឺមានច្រើនយ៉ាងមែនតែនពុកម៉ែបងប្អូនហើយអ្នកខ្លះហ្នឹងគាត់មិនដែលមករើសត្រីមិនដែលមកខាត់ត្រីហ្នឹងគឺគ្រាន់តែឃើញត្រីគេរើសហ្នឹងគឺឈឺក្បាលបាត់ហើយពុកម៉ែបងប្អូនពីព្រោះអីគឺមានច្រើនបែបច្រើនយ៉ាងមែនតែឥឡូវនេះគឺមកមើលត្រីនេះវិញម្ដងប្រហែលជាបងប្អូនយើងស្គាល់ហើយត្រីនេះដែរនៅខ្មែរយើងគេហៅថាត្រីក្តរចិនពីព្រោះត្រីក្តរចិនហ្នឹងភាគច្រើនតែម្ដងអ្នកដែលប្រឡាក់យកទៅលក់ហ្នឹងគឺគេអត់មានដាក់ប៊ីចេងអត់មានដាក់ស្ករគេដាក់តែអំបិលតែមួយមុខទេពុកម៉ែបងប្អូនហើយប្រៃពីព្រោះអីបើសិនជាដាក់ប៊ីចេងស្ករហ្នឹងគឺត្រីហ្នឹងគឺឆាប់ខូចតែម្ដងនិយាយរួមទៅគឺចូលមកដល់ខែ6ហ្នឹងគឺខ្ញុំខ្សត់ការងារមែនតែនពុកម៉ែបងប្អូនហើយយូរៗហ្នឹងគឺទូកចូលមកឡើងត្រីម្ដងពីព្រោះអីទូកខែនេះភាគច្រើនហ្នឹងគឺមានខ្យល់មានភ្លៀងហ្នឹងទូកភាគច្រើនតែម្ដងចូលទៅខាងតនីខាងតំណមគឺចូលទៅខាងគេទាំងអស់ចំណែកដែលខាងរយងវិញគឺរាងស្ងាត់ទូកមែនតើបើមានទូកប្រមងទូកប្រមងហ្នឹងគឺអត់សូវចូលខាងគេភាគច្រើនគឺចូលខាងរយងតែម្ដងហើយបើសិនជាទូកអួនដាំអួនខៀវហ្នឹងគឺភាគច្រើនគឺចូលខាងគេអស់លីងតែម្ដងពុកម៉ែបងប្អូនហើយក៏មានតែផែនេះមួយដែរដែលមានទូកចំនួន2 3ឡាំ2 3ទូកហ្នឹងគឺចូលមកខាងរយងរហូតតែម្ដងឥឡូវហ្នឹងគឺបានទំនេរការងារបន្តិចហើយពុកម៉ែបងប្អូនហើយក៏មកថតកន្លែងដែលគេកំពុងតែលាងត្រីពីព្រោះអីត្រីដងនឹងខាងហ្នឹងគឺតកកច្រើនពេកដូច្នេះហើយគេលាងឲ្យតកកអត់លាយចេញហ្នឹងគឺដើម្បីយកមកចាក់ឲ្យគេរឹសតែម្ដងតកកច្រើនពេកត្រីតិចហើយទឹកហ្នឹងសិតតែទឹកប្រៃអីពុកម៉ែបងប្អូនហើយអត់មានទឹកសាបអីទេហើយចំណែកដែលខាងនេះវិញគឺទូកដែលគេកំពុងតែរុះរើពីព្រោះអីទូកហ្នឹងគឺយូរណាស់ហើយពុកម៉ែបងប្អូនហើយប្រើការលែងកើតដូច្នេះហើយគេលក់ឲ្យអង្គការគេហ្នឹងគឺគេមករើយកបោះចោលតែម្ដងហើយចំណែកដែលទូកនេះវិញគឺកំពុងតែជួសជុលពុកម៉ែបងប្អូនគឺជាទូកអួនដាំឥឡូវហ្នឹងគឺគេចាប់ផ្ដើមផ្សារធ្វើទ្រុងខាងក្រោយហ្នឹងគឺសម្រាប់ដាក់ថាងដាក់ថាងសម្រាប់ដាក់ត្រីពុកម៉ែបងប្អូនពីព្រោះអីទូកនេះកាត់បញ្ជីមុនចូលឆ្នាំហ្នឹងគឺអត់ទាន់ធ្វើអត់ទាន់ជួសជុលដូចតែឥឡូវហ្នឹងគឺចាប់ផ្ដើមជួសជុលធ្វើសារជាថ្មីម្ដងទៀតហើយពីព្រោះអីទូកឲ្យតែកាត់បញ្ជីម្ដងម្ដងហ្នឹងឲ្យតែរៀបចំចេញទៅវិញភាគច្រើនតែម្ដងគេយកទៅលាបថ្នាំគេយកទៅកែកុនគេយកទៅប៉ះពៅតាណាតណៃដែលខូចខាតអញ្ចឹងពុកម៉ែបងប្អូនគេអត់មានចេញទៅតម្រងទេពីព្រោះអីដូចថាមួយឆ្នាំជាងទៅ2ឆ្នាំនោះតម្រាំបានកាត់បញ្ជីម្ដងគឺរាងយូរដូច្នេះហើយឲ្យតែកាត់បញ្ជីម្ដងម្ដងហ្នឹងគឺគេយកទៅកែកុនលាបថ្នាំសាជាថ្មីហើយចំណែកដែលទូកនេះវិញពុកម៉ែបងប្អូនគឺឡើងត្រីហើយយកមាញ់ហើយក៏ថាំងនៅខាងក្រោយហ្នឹងគឺច្រើនមែនតែនហើយទូកនេះដែរគឺគេហៅថាទូកប្រមងត្រីកប់ទូកប្រមងត្រីកប់ហ្នឹងគឺជាត្រីប្រមងដែលគេយកកប់ជាមួយនឹងអំបិលគឺប្រៃមែនតែនត្រីគេហៅថាត្រីប្រមងត្រីកប់ហ្នឹងបើសិនជាយើងយកមកចៀនហ្នឹងតើតែលាងទឹក2 3ទឹកឯណោះបានរាងសាបគួរសម បើសិនជាមិនលាងទឹកទេគឺប្រៃខាស់តែម្ដងហើយតើប្រមងត្រីកប់ហ្នឹងមិនដឹងជាគេយកទៅលក់ឯណាទេពុកម៉ែបងប្អូនហើយត្រីប្រៃប្រៃគឺច្រើនមែនតើពេលដែលចូលមកដល់ឡើងត្រីម្ដងម្ដងសិតតែប្រមងត្រីកប់ហ្នឹងគឺសិតតែត្រីប្រៃតែម្ដងហើយក៏ក្លិនហ្នឹងគឺរាងស្អុយផងដែរហើយក៏វីដេអូរបស់ខ្ញុំបានក៏ឈានមកដល់ទីបញ្ចប់ផងដែរជាចុងក្រោយគឺសូមអរគុណពុកម៉ែបងប្អូនដែលចំណាយពេលវេលាមកទស្សនាវីដេអូរបស់ខ្ញុំបាទពីដើមរហូតដល់ចប់សូមឲ្យពុកម៉ែបងប្អូនតាណាមកណាសូមជួបតែសុវត្ថិភាពគ្រប់គ្រប់គ្នាអរគុណជម្រាបលាជួបគ្នានៅវីដេអូថ្មីបន្ទាប់ទៀត។